អណិតណានីក្រិនប្រាប់ពីមូលហេតុក្រោយសម្រេចបិទរោងល្ខោនចោលតារាកំ pl ែងនីក្រិនបានសម្រេចបិទរោងល្ខោនបន្តខ្លួនបន្ទាប់ពីបានបើកដំណើរការអរិយៈពេល3ឆ្នាំមកនេះក្នុងពេលអាជីពកំ pl ែងរបស់លោកគឺហាក់នៅត្រឹងគ្មានទីផ្សារចាប់តាំងពីរំសាយក្រុមកំ pl ែងពីនីកុយមកនីក្រិននិងនីហុងដាបានងាកមកបើកវងល្ខោនបន្តខ្លួនសម្រាប់បន្តការរកប្រាក់ផ្គត់ផ្គង់ជីវភាពនៅក្នុងអាជីពសិល្បៈមួយនេះយ៉ាងណាដោយមិនសូវកាក់កបនិងមានបញ្ហាប្រឈមមួយចំនួនផងដែរនោះនៅទីបំផុតនីក្រិនក៏បានសម្រេចបិទវងល្ខោនរបស់ខ្លួនជាស្ថាពរហើយហើយតារាកំ pl ែងមានល្អិតនីក្រិនបានអះអាងប្រាប់បណ្ដាញសារព័ត៌មានកសន្តិភាពថាក្រោយដំណើរការបានប្រមាណជាង3ឆ្នាំនេះវងល្ខោនរបស់លោកបានបិទហើយដោយសារតែជួបនៅបញ្ហាមួយចំនួនលោកបានបញ្ជាក់ថាការពេលដែលបើកវងល្ខោនផ្ទាល់ខ្លួននោះគឺលោកមិនមានកូនក្រុមផ្ទាល់ខ្លួនឡើយពូលទូល្ខោនភាគច្រើនគឺមកពីបណ្ដាវងផ្សេងលោកថានៅពេលមានការសម្ដែងម្ដងម្ដងមានតួអង្គគេទំនេរគេចេះតែមកជួយយើងប៉ុន្តែបើគេជាប់រវល់វងផ្សេងនោះគេមិនបានមកទេហេតុនេះវាពិបាកសម្រាប់យើងចំណុចនេះហើយទើបយើងបានសម្រេចបិទរោងល្ខោននេះចោលវិញព្រោះយើងមិនមានលទ្ធភាពនិងបញ្ហាប្រឈមមួយចំនួនមកតាមនេះក្រិនការចំណាយលើការបើកវងល្ខោននេះគឺលោកបានបោះទុនប្រមាណ 50,000 ដុល្លារហើយវងល្ខោនរបស់លោកបានដំណើរការប្រមាណជាង3ឆ្នាំនេះប៉ុណ្ណោះមុនពេលសម្រេចបិទនេះពេលនេះដែលឡាយពាក់ព័ន្ធទៅនឹងអាជីពកំ pl ែងវិញនៃក្រិនបានលើកឡើងថានៅពេលនេះលោកមិនមានវងសំដែងជាមួយនឹងអ្នកណាឡើយបន្ទាប់ពីរំសាយពីក្រុមនៃកុយនោះមកលោកបានបញ្ជាក់ថាកន្លងមកដោយសារមិនមានកម្មវិធីសំដែងកំ pl ែងតាមប៉ុស្តិ៍នោះក្រុមនៃកុយក៏បានរំសាយក្រុមដោយកូនក្រុមបានចេញទៅធ្វើការរៀងៗខ្លួនយ៉ាងណាកន្លងមកលោកក៏ធ្លាប់ត្រូវបាននៃកុយហៅទៅសំដែងម្ដងម្កាលដែរក៏ប៉ុន្តែដោយសារនៅឆ្ងាយពលគឺនៅបាត់ដំបងឯណោះហេតុនេះលោកមិនអាចទៅកើតលោកថាមិនអាចទៅកើតដោយសារលោកនៅឆ្ងាយត្រូវចំណាយការធ្វើដំណើរនិងហូបចុកស្នាក់នៅគណៈពេលការសម្ដែងតាមប៉ុស្តិ៍ទូរទស្សន៍គឺបានកម្រៃតិចតួចទោះជាយ៉ាងណាបើតាមនីក្រិនប្រសិនបើមានការហៅសម្ដែងញឹកញាប់នោះលោកនឹងទៅប៉ុន្តែការហៅនោះគឺម្ដងម្កាលប៉ុណ្ណោះនីក្រិនបានលើកឡើងថាបច្ចុប្បន្នលោកមិនសូវមានការសម្ដែងច្រើនឡើយដោយសារលោកបានរស់នៅស្រុកកំណើតនៃខេត្តបាត់ដំបងប៉ុន្តែយូរៗម្ដងបានគេហៅទៅថតឃ្លីបបង្ហោះតាម YouTube និងគេហៅទៅលេងល្ខោនម្ដងម្កាលគូបញ្ជាក់ផងដែរថាដោយសារតែខ្សត់ទីផ្សារសម្ដែងនិងការបិទរោងល្ខោនផ្ទាល់ខ្លួននាពេលនេះគឺលោកបានជួបបញ្ហាជីវភាពខ្លាំងណាស់ដោយសារមួយខែលោករកលុយសម្រាប់បង់ថ្លៃចម្ពាក់គេសឹងតែមិនគ្រប់